ចាសសូមជម្រាបសួរបងប្អូនបងប្អូននាងខ្ញុំណាត់ម៉ារ៉ាដូចាសថ្ងៃនេះនាងខ្ញុំមកជជែកជាមួយបងប្អូនតិចចំពោះបងបងដៃថ្មីដែលចង់សាកដាំសិតចំបើក្រៅរោងដោយពុំចាំបាច់ចំហុយចាសអញ្ចឹងបើសិនជាពុកម៉ែបងប្អូនចាប់អារម្មណ៍ចង់សាកដាំចាសបងប្អូនអាចតាមដានវីដេអូក្នុង YouTube របស់នាងខ្ញុំបានដែលឈ្មោះ Thanai Countryside ដែលនាងខ្ញុំចែករំលែកបទពិសោធន៍ក៏ដូចជាចំណេះនៃការដាំសិតចំបើក្រៅរោងហ្នឹងណាចាសគឺមានច្រើនបែបមានការជន់ពំការមូលបន្តបន្តចាឬក៏ការពុរីចំបើឬក៏ការដាក់នៅក្នុងកន្ត្រកតាមដងចាអញ្ចឹងពុកម៉ែបងប្អូនអាចតាមដានបានចូលទៅមើលបានចាហ្វេអត់មានគិតប្រាក់ទេចាមានច្រើនវីដេអូអញ្ចឹងពុកម៉ែបងប្អូនចំណាយពេលវិនិយោគពេលវេលារបស់ពុកម៉ែបងប្អូនរៀនពីអាហ្នឹងទៅចាបើសិនជាពុកម៉ែបងប្អូនចាប់អារម្មណ៍ចង់តាមចាពួកអីវាអត់មានអីស្មុគស្មាញមែនប៉ុន្តែវាត្រូវការបច្ចេកទេសចាវាទាមទារបច្ចេកទេសតិចចាហើយបើសិនជាបងប្អូនមកគិតថាអូខ្ញុំអត់មានពេលទេចាឬក៏បងប្អូនខ្ជិលមើលអញ្ចឹងបងប្អូនបងប្អូនអាចចំណាយលុយរៀនបានចាអញ្ចឹងការចំណាយលុយរៀនជាមួយនឹងអ្នកគ្រូដែលគាត់មានបទពិសោធន៍ច្រើនឆ្នាំហើយគាត់រៀនដាំសិតច្បារនឹងមកពីប្រទេសថៃបងប្អូនចំណាយត្រឹមតែ $30ដុល្លារទេចាបងប្អូនចង់ទៅអនឡាញក៏បានឬក៏ទៅដល់ផ្ទះក៏ទៅក៏បានចា
ំសត្វទូទូច្រោណាណែនតែដូចធំដល់ទឹកតែទៅ